ហេអាសាក់ហើយតាក់តងជាមួយសាមែន? ហើយឯងនឹងមកពីណាថាញតាក់តងសាណាគេប្រាប់ឯង? អញដឹងខ្លួនឯងហើយហើយក្បត់មិនមែនហា? អឺត្រូវហើយតែឯងកុំប្រាប់ណាគេ។ អឺអញមិនប្រាប់ណាគេទេតែពួកម៉ាក់អញស្រឡាញ់យូជីងហើយជួយអញបានអត់? ហើយនឹងជួយឲ្យមិនទេហើយមិនតាមញ៉ាយនាងទៅ? អញតាមញ៉ាដែរតែយូជីងដូចជាអត់មានខ្វាយខ្វល់ពីអញសោះអា ស៊ូស៊ូអាម៉ាក់រឿងហ្នឹងឯងកុំប្រាប់ណាគេឥឡូវអញទៅសិនហើយណា។ អឺទៅចុះ។ សាអូនចាំបងយូរអត់? ហើយបងនៅធ្វើអីយូរម៉េះហា? មិញបងនៅនិយាយមករងតិចហ្នឹងណាតែយើងធ្វើធម្មតាធម្មតាសិនទៅអូនកុំឲ្យមីគេសង្ស័យ។ ចាបងអូនដឹងហើយ។ តែមិនបងអត់ reply chat អូនចុះនេះបងអត់តន់ចូលរៀនទេនេះបងមានរឿងអីមែននោះ? អូអូបងអត់មានរឿងអីទេដោយសារបងរវល់ពេកចឹងទៅក៏អត់បាន reply chat អូនបង sorry ផងណា។ ដោយសារតែខ្ញុំប្រញាប់ដែរឥឡូវខ្ញុំទៅសិនហើយសាក់ម៉េចខ្ញុំទៅសិនហើយ។ សាគេមានរឿងអីមែនបានគេមកឈរនិយាយជាមួយបងចឹង? អូមិញគេសួរមេរៀនហ្នឹងអត់មានអីទេអូន។ អូអត់អីទេបងចុះសាគេមានរឿងអីណាខ្ញុំមែនបានគេធ្វើដូចភ័យភ័យចឹង? អាវីតមិនឲ្យធ្វើដូចភ័យភ័យចឹងហ៎? មិនអញភ័យមិនយ៉ាបើអញធ្វើចរិតឡប់ឡប់ដាក់អញចឹងនេះ។ មកកុំធ្វើដូចភ័យភ័យពេក។ អញខ្លាចតែជួបមុខគេទេអញភ័យដល់កឯនេះ។ អឺនោះវាចេញមកល្មមហ៎វាចេញមកនេះតិចមើល។ ចុយអានេះវាធ្វើស្អីគេវាទៀតហើយហ្នឹងអញកំពុងតែភ័យរឿងហ្នឹងព្រោះឲ្យវាទៅហៅគេធ្វើអីវា ហើយមានការអីមែនអត់? អូខ្ញុំចង់សួរថាមីគេអត់មករៀនទេមែន? គេមកតែគេប្រហែលជាចូលថ្នាក់បាត់ហើយតែដឹង។ អូអត់អីទេចឹងទៅចុះ។ ហើយវាកើតអីមែនបាននិយាយអីចឹង? អូខ្ញុំអត់ដឹងនិយាយអីហ្នឹងណា។ ចឹងខ្ញុំទៅសិនហើយចឹង។ អេអាបុតម៉ែចូលចិត្តលក់មុខអញនេះអញភ័យហ្នឹង។ លក់មុខមិនអញគ្រាន់ហៅគេមកសួរសារអញសួររកក្រាញតា។ អើកុំនិយាយច្រើនពេកតោះទៅថ្នាក់។ អេយូជីងយើងកំពុងទៅថ្នាក់មែនតែខ្ញុំសុំទៅដែរបានទេ? ណែក៏ស្អីហ្នឹងមិនបានមកចាប់ដៃខ្ញុំចឹងបើចង់ទៅថ្នាក់មិនមិនដែរទៅ។ តែបងចង់ទៅតែពីរនាក់អូនឯងទេ។ មើលលែងដៃខ្ញុំមើលចាត់ខ្ញុំស្រែកណា។ អេអារ៉ុងហើយធ្វើស្អីគេហ្នឹងឆាប់លែងដៃយូជីងភ្លាម មិនមែនជារឿងរបស់ឯងទេឆាប់ចេញទៅ។ មិនជារឿងបើអញមែនតែអញឃើញឲ្យធ្វើរឿងចឹងអញវាទៅភ្នែក។ ឯងគុំតែមានថ្ងៃបាញទេឯងចាំទុកណា។ យូជីងនេះយូរអត់កើតអីណា? អូខ្ញុំអត់អីទេអរគុណឯណាដែលជួយ។ បាទអត់អីទេឥឡូវយូជីងទៅថ្នាក់ចុះ។ ចាអញ្ចឹងខ្ញុំទៅសិនហើយ។ អើយនេះមែនទេអារម្មណ៍ដែលស្រឡាញ់គេម្នាក់ឯងបានហើយវីបឯងជប់ឈួតទៅគេមិនបានស្រឡាញ់ឯងទេអុយរំភើបហ៎ ជុំឡើយម៉េះចេះជួយគេទៀត? លយចឹងឯងដើម្បីក្រាស់អញអានេះ។ ស៊ូស៊ូពូម៉ាក់តិចទៀតគេចាអារម្មណ៍នឹងឯងដែរ។ បងរងនេះបងស្រឡាញ់យូជីនមែនមិញឃើញបងចាប់ដៃគេ? ហ្នឹងហើយខ្ញុំស្រឡាញ់គេហើយសួរធ្វើអីសួរហើយជួយខ្ញុំបានដែរមែន? តាសួរដឹងជួយបានហើយហើយបងចង់ខ្ញុំជួយអត់? ចឹងឲ្យទៅជួយបាន។ ឥឡូវហ្នឹងបងចាប់មីមីហ្នឹងឲ្យខ្ញុំមកខ្ញុំដឹងឲ្យជួយបងបានភ្លាមហ្មង។ នេះច្បាស់អត់ថាធ្វើចឹងហើយគេស្រឡាញ់ខ្ញុំ? បងធ្វើតាមខ្ញុំសិនហើយនឹងដឹងហើយ។ អូខេចឹងចាំបងធ្វើតាម។ តែប៉ុណ្នេះមីពីរអ្នកហ្នឹងវាដឹងហើយថារិយាដូចជាយើងហ្នឹងវាសាហាវប៉ុណ្ណា។